តែជែកគ្នាខុសនឹងត្រូវហ្នឹងគឺលើហេតុផលហ្នឹងហើយវាហេតុផលវាហេតុផលលោកីលុយបើអញអញចង់ធ្វើអីក៏បានដែរហើយចង់ធ្វើអីក៏បានដែរលោកីអានោះយល់ទេប៉ុន្តែហេតុផលហើយយកទៅធ្វើបន់ឈួតហែងនោះហែងមានខ្លួនជាសត្វអីធ្វើបន់ចង់បានដែរយល់ទេយើងជាវិញ្ញាណតាវិញ្ញាណពសិលាយណៈគឺសម្បកមួយហ្នឹងលេងហ្គេមទុកគិតហេតុផលវិញ្ញាណហ្នឹងឲ្យតែច្រឡំថាវិញ្ញាណហ្នឹងជាសត្វមានខ្លួនជាសត្វលើផ្លូវអារម្មណ៍គិតហេតុផលលែងចេញលែងដឹងខុសដឹងត្រូវយល់ទេលុយបើអញលុយបើអញហើយគិតមើលគេដើរអួតប្រាប់គេគ្រប់គ្នាលុយបើអញអញចង់ធ្វើអីក៏បានដែរថាហែងចង់ធ្វើអីក៏បានដែរប៉ុន្តែអញថាវាមិនត្រូវអាហ្នឹងក៏រឿងបើអញដែរយល់ទេហើយធ្វើទៅទៅប៉ុន្តែអញថាវាមិនត្រូវយល់ទេអញទៅសេថាឈួតរឿងបើអញដែរមិនឯងចង់អញឡប់អញមិនបានឡប់ទេយល់ទេឃើញឯងធ្វើនោះហើយអញមិនថានោះគឺអញមានខ្លួនជាសត្វដែរអញសងំសុកដែរយល់ទេអញមិនសងំសុកទេអញមិនសត្វទេអញដឹងខុសដឹងត្រូវយល់ទេហេតុផលតកៈធំជាងហេតុផលលោកីយល់ទេពលលោកីកើតមកពីកម្មអញ្ចឹងហេតុផលកម្មនោះវាធំជាងហេតុផលលោកីយល់ទេហេតុផលលោកីលុយបើអញអញទៅយកចឹងហើយហេតុផលលោកីទេអានោះមកហើយមានខ្លួនជាសត្វហើយយកចឹងហើយប៉ុន្តែគ្នានៅវាក្រវាអត់មកគេស៊ីផងលុយបើអញអញមកស៊ីសាច់អញតាទេមិនត្រូវទេមិនត្រូវទេយល់ទេគិតហេតុផលទៅវាមិនត្រូវវិញ្ញាណវាគិតអូហើយអានោះអារម្មណ៍សត្វវាគិតអូអារម្មណ៍សម្បកវាគិតអូយើងអារម្មណ៍របស់វិញ្ញាណគិតហេតុផលទៅវាមិនត្រូវលោកីលុយបោះហែងពិតហើយលុយបោះហែងប៉ុន្តែហែងមានមួយខ្នងហ្នឹងហែងមកឲ្យគេស៊ីផងទេយល់ទេដល់ពេលឲ្យស៊ីវិញឲ្យស៊ីតាពួកអាបំលាតណ្ហាធ្វើគ្នាកាត់កូនមិនឈប់មិនចង់ឲ្យស៊ីទេអញលុយអញតាកុំចេះដឹងកុំចេះដឹងហើយចុះអញនិយាយហ្នឹងអញនិយាយខុសត្រូវហ្នឹងរឿងមកអញតាហើយមិនចេះដឹងអីយល់ទេអញមានណាអញមិនភ្លើទេបើអញឃើញខុសចង់វាខុសហើយយល់ទេបើហែងជាវិញ្ញាណដូចអញដែរកាស៊ីអូដូចគ្នាកាស៊ីអូហ្នឹង2បង2ឃើញ4កាស៊ីអូណាក៏2បង2ឃើញ4ណាអញ្ជីងដូចគ្នាបើត្រង់ទៅឃើញ1គីឡូអញ្ជីងណាក៏ត្រង់ទៅឃើញ1គីឡូដែរមនុស្សគឺជាមនុស្សយន្តដែលមានវិញ្ញាណវិញ្ញាណគិតដឹងខុសត្រូវវិញ្ញាណហ្នឹងបើវាគិតតែឃើញអញ្ចឹងរឿងមួយហ្នឹងបើវិញ្ញាណហ្នឹងគិតឃើញអញ្ចឹងអាវិញ្ញាណមួយទៀតគិតឃើញអញ្ចឹងដែរប៉ុន្តែដល់វាមានអារម្មណ៍ថាវាជាសត្វគិតហេតុផលឡើងចេញទៅនរកទៅប្រែតយល់ទេព្រោះចាញ់ហ្គេមហ្គេមគិតហេតុផលរបស់វិញ្ញាណវាមានអារម្មណ៍ថាវាជាសត្វទៅហើយដោយអនេកវ័នវាថាអង្កែបក៏ស្ដាប់ធម៌យល់ដែរព្រោះព្រះសម្មាសម្ពុទ្ធនិយាយភាសាស្ងាត់ហេតុផលយើងនិយាយហើយចុះបើប្រពុតនិយាយភាសាស្ងាត់អញ្ចឹងអញ្ចឹងមនុស្សមកមិនបាច់និយាយទៅបញ្យល់អីស្ងាត់តែហ្មងទៅប្រោះបានមកក្នុងលោកតែហ្មងទៅហេតុផលនេះយល់ទេមនុស្សដឹងខុសដឹងត្រូវគឺមកពីនិយាយហេតុផលហ្នឹងហើយយល់ទេដឹងខុសដឹងត្រូវគឺនិយាយហេតុផលហ្នឹងហើយយល់ទេហើយខុសតទេអញ្ចឹងហើយកូនសិស្សវានៅថាត្រូវទៀតអានោះងយក្បាលមិនទ្វាមនោយល់ទេអ្នកមានបុណ្យចុះមរែងយកតែក្បាលមានទ្វាមនោសត្វមានសិលយល់ទេហើយសិលវាខ្ញុំកាន់សិក្ខាបទប៉ុណ្ណេះកាន់សិក្ខាបទប៉ុណ្ណោះឲ្យតែលឺតែកាន់សិក្ខាបទរក្សាសិក្ខាបទហ្នឹងអានោះមានខ្លួនជាសត្វហើយយល់ទេយើងកាន់តែហេតុផលមួយណារបស់អញក៏ដោយឲ្យតែមានហេតុផលមកហែងហែងនិយាយហេតុផលមកបើត្រូវបានទៅហែងអញឲ្យទៅហែងលោកីរបស់អញបានបើហែងនិយាយហេតុផលមកហេតុផលនោះវាត្រូវបានទៅហែងអញឲ្យហែងយល់ទេតែហេតុផលមិនត្រូវគឺមិនត្រូវទេយល់ទេហេតុផលគឺវិញ្ញាណវិញ្ញាណជាកម្លាំងសុទ្ធឬប្រយដឹង កលាបៈវិលមកចេញកម្លាំងសឹកវិញ្ញាណជាសច្ចៈអញ្ចឹងហេតុផលសច្ចៈហ្នឹងធំជាងហេតុផលលោកីព្រោះលោកីវិញ្ញាណវាដឹងខុសតកៈយល់ទេវាដឹងខុសលោកីអត់មានផងហ្នឹងប៉ិនវាពាល់ទៅវាថាមានឃើញឃើញខុសទេប៉ុន្តែធ្វើម៉េចបើយើងរស់ក្នុងលោកីឯនេះវាមានចុងមែនយល់ទេប៉ុន្តែយ៉ាងណាក៏ដោយក៏លោកីនោះកើតក្រោយសច្ចៈទេអញ្ចឹងហេតុផលគឺហេតុផលរបស់សច្ចៈយល់ទេហេតុផលតកៈគឺមុនវិញ្ញាណដឹងហេតុផលតកៈគឺវិញ្ញាណដឹងត្រូវយល់ទេដឹងត្រូវបរមត្តសច្ចៈដឹងថាសាលាយណៈអត់ពិតទេប៉ុន្តែវិញ្ញាណវាដឹងក្នុងសាលាយណៈហ្នឹងវាមានអារម្មណ៍ថាពិតហើយវាមានអារម្មណ៍ថាវាហើយដោះរូបអារម្មណ៍ជាវាក្នុងរូបអារម្មណ៍យល់ទេយើងទទួលស្គាល់សបកហ្នឹងពិតប៉ុន្តែអារម្មណ៍អារម្មណ៍របស់អញទេណាអារម្មណ៍របស់សច្ចៈណាហើយទៅដោះរូបអារម្មណ៍ជាសត្វទៅម៉េចយល់ទេប៉ុន្តែសបកធ្វើម៉េចលោកីហើយយើងរស់ក្នុងលោកីហើយយើងត្រូវទទួលស្គាល់លោកីហ្នឹងយល់ទេហ្គេមគិតហេតុផលតកាគិតឲ្យច្រឡំណារស់ក្នុងលោកីត្រូវទទួលស្គាល់លោកីប៉ុន្តែវាទៅដល់អារម្មណ៍ទៅដល់អារម្មណ៍សច្ចៈយល់សច្ចៈទៅមានខ្លួនក្នុងសច្ចៈហ្នឹងមានខ្លួនក្នុងរូបអារម្មណ៍អត់ត្រូវទេមានខ្លួនសបកនេះត្រូវយល់ទេអញ្ចឹងហេតុផលក្នុងលោកីត្រូវតែទូជាងហេតុផលតកៈយល់ទេឲ្យតែហេតុផលតកៈមកចូលមកចង់ហេតុផលលោកីក៏បាត់ចោលគេថាហែងមកមកប្រជុំណាម៉ោង7ព្រឹកដល់ហេតុផលម៉ែអញឈឺវាចេះវាចេះវាចេះចេះចេះហើយធ្វើម៉េចឲ្យធ្វើម៉េចអញហ្នឹងឯងហែងថាមកហើយអត់ជិះស្ដាប់ហេតុផលទេអីអត់សិលហ្នឹងយល់ទេហេតុផលតកៈហ្នឹងវាធំជាងហេតុផលលោកីគេនិយាយថាម៉េចក៏ដោយប៉ុន្តែសំខាន់គឺហេតុផលនោះវាដូរទៅវិញហ្នឹងវាហេតុផលអី